កាត់ភ្លើងកាត់ភ្លើងចាប់ភ្លីសក់ អូតាប់តុតាប់តុ 10បន្ទុកក៏មើល10បន្ទុកបាត់ ចានេះ អើយ ថ្ងៃនេះធ្វើ challenge ជាដូចជាដឹងនេះដែរ ថ្ងៃនេះធ្វើ challenge មានគល់ស្លាបនិងស្លាបម្នាក់កន្លះគីឡូប្រឡាក់ចាំមើលប្រឡាក់ហើយឲ្យម៉ាក់ប៉ានិងម៉ៃភ្លក់មើលតើណាគេប្រឡាក់ឆ្ងាញ់ជាង ហើយអ្នកដែលអាំងគឺនោះ នោះគ្រឿងផ្សំគោលយើងបើស្ករប៊ីចេងម្ទេសអីអាហ្នឹងមានដូចគ្នាតែមានរបស់ពិសេសមួយអាហ្នឹងអត់អាចដាក់តាមបានទេ ហាមដាក់តាមគ្នាតើឯណា1 2 3 Let's go ដាក់អីគេនេះស្លឹកក្រូចសើចមែន ញីលួយមើលគេទៅ អត់ដាក់ទេអត់ដាក់តាមដាក់តែខ្ទឹមម្ទេសចូលទេ ខ្ញុំដាក់ខ្ទឹមម្ទេសដែរ ព្រិងខ្យង ហេលួយអីគេយករបស់ពិសេសប្រេងម្ទេស ខ្ញុំចង់បានរាងហិលហិលខ្ញុំដាក់ម្ទេសក្រៀមបន្តិច យោសាហាវមែន អីគេនេះ សួរគេទៅអានេះស្ករត្នោតស្ករត្នោត ខ្ញុំឲ្យលាយគ្រឿងមកស្រឡាញ់ខ្ញុំដាក់តែមួយមុខឈ្នះដាច់នេះគ្រឿងខ្ទិះឆា ហេគេប្រើអាហ្នឹងដែរ អេអាហ្នឹងបន្លាសាច់បានដែរ ហេ សាច់តែគេដែរអត់មានធ្វើទីផ្សារទេបងប្អូនចង់ដឹងទិញ1គីឡូហើយទៅ បើនឹងចាញ់ខ្ញុំឲ្យមើលអំបោះស៊ីម៉ាខ្ញុំ នេះបងស្អយ័នសឹក ផ្លូវក្នុងខ្ញុំដាក់ប្រេងឆាបន្តិចដែរកុំឲ្យស្អាំងទៅវាស្ងួត ថែមគ្រឿងតិចទៀតសិន គួតគ្នាខ្លាំងពេកមួយថែមចុះថែមឡើងនៅហ្នឹងឯងចា បងប្អូនកុំទាន់មើលដល់ចប់ស្កប់ត្រឹមហ្នឹងហើយខមមិនសិនថាគិតថាណាគេឆ្ងាញ់ជាង អានេះដូចអត់ឈ្ងុយសោះអានេះវាឈ្ងុយវាមានគ្រឿងខ្ទិះឆា និយាយខ្ទិះឆាគេថាយើងប្រម៉ូទណា ហេគ្រឿងខ្មែរម៉ៃប្រកាត់នេះប្រកាត់ឯអាំងខ្លោចគឺបានញ៉ាំទេ ដល់កោកាត់ភ្លើងកាត់ភ្លើងចាប់ភ្លីសក់ កន្លោប្រហែលដើមម៉ៃឆេះសន្ធោសន្ធឹងរករឿងថាធ្វើខ្លួនខុសខុសរបៀបឥឡូវ ខុសមែន ឥឡូវគេទៅដោ ដាក់នោះ ចាំមើលខ្ញុំអាំងបបពហិខ្លោចអាំងខ្លួនឯង ខុសជាង អានេះក៏ដាក់មកឈ្ងុយបណ្ដោយបាទនេះអាំងមកធម្មតាធម្មតា មិនដែរញ៉ាកដា នុយ ឈ្ងុយគេ នុយស្អាង តែអាំងមួយណា ស្អាងពូហេង អាយ៉ា បាទមួយណាឆ្ងាញ់ជាង នេះ មើលមើលនេះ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 គេអត់ អូតាប់តុតាប់តុ 10បន្ទុកក៏មើល10បន្ទុកបាត់ អូយតំណងមែន ចានេះ អើយនេះអត់តឆ្អិនមើល ខ្លាច ឥឡូវបោះពហិឆ្អិនមុនហើយអញ្ចឹងជួយភ្លុកពហិមួយមើលហើយខ្ញុំអត់និយាយទាំងអស់ ក្ដោ ដល់ដែរចេះលេបលេប ហើយចាលេបលេប អូឆ្ងាញ់មែន ស៊ូមែនតើហ្មង ឆ្ងាញ់មែនហើយសត្វតាជាតិ ដាក់ស៊ូនេះ ទៅដៀងអាសាច់គោទៅនួយខ្មែរមែនអត់ បើដិតជាងនឹងតិចឆ្ងាញ់ជាង ដៅទៅឆ្ងាញ់រសជាតិល្មម រសជាតិស្តៀងគ្នាតែបោកឲ្យអត់សូវឈ្ងុយអត់ទេមែនទេ តែយើងយកអាក្លាប់ម្នាក់មួយសិន ដៅណាស់ មិនដែរមករសជាតិ review មួយ អាមួយនេះសល់ឆ្អឹងធំគ្រឿងមកនេះមួយទៀតឆ្ងាញ់ដូចគ្នាអានេះឆ្ងាញ់ឈ្ងុយគ្រឿងអត់សូវប្រៃអានេះរៀងជាប្រៃតិច រសជាតិដូចជាដឹងនេះដែរ ហាអានេះវាល្មមវាអត់សូវដិតទេវាឈ្ងុយគ្រឿងបាននេះរៀងឆ្ងាញ់ដែររៀងដិតបន្តិច អាសាបក៏ជួយអាដិត ដិត ចូល បាយដិត តែអាសាបឲ្យគ្រឿងគ្រឿង អូមួយកូនម៉ែមួយកូនឪអញ្ចឹងគឺឥឡូវស្មើគ្នាម៉ៃគណៈកម្មការចុងក្រោយយកមួយណា អាបងបានមួយបងបានពីរ បានពីរ សម្រាប់សេចក្តីមករសជាតិវាស្តៀងគ្នាតែខ្ញុំវាដិតជាងបន្តិចហើយបើបងឈ្ងុយគ្រឿងជាងម៉ែខ្ញុំតាសូម្បីតែអាំងក៏ឈ្ងុយជាងដែរខ្ញុំអ្នកភ្លុកខ្លួនឯងខ្ញុំគិតថាបើបងឈ្ងុយជាង បោះមួយដិតឆ្ងាញ់ជាងប៉ុន្តែខ្ញុំអត់សូវហ៊ានដាក់គ្រឿងច្រើនដោយសារនៅក្នុងគ្រឿងខ្ទិះឆាហ្នឹងមានលាយគ្រឿងហើយហើយអញ្ចឹងបន្ថយដៃតិច តែសម្រាប់មកឆ្ងាញ់ដូចគ្នាមែនអត់ ឆ្ងាញ់ដូចគ្នាអូនទាំងពីរមានស្នាដៃដូចគ្នា អញ្ចឹងបងប្អូនដែលចង់ដឹងថាគ្រឿងខ្ទិះឆាអាចធ្វើអីបានខ្លះនេះសូម្បីតែប្រឡាក់សាច់ក៏បានដែរអាំងទៅឈ្ងុយមែនតែនធ្វើម្ហូបឆាគ្រឿងធ្វើអាម៉ុកធ្វើយ៉ាហុនហើយមកកន្លោតែ25,000ទេបើត្រីងៀតសាច់ក្រកវិញណាមួយថង់20000 22000ពោះត្រី25,000ក៏មកឥឡូវបានណា។